เลยไงปีใบได้มาโอ้มาตลับเลยบาดจำเรียบซัวบองปูนองมินต่างออกเนี่ยโดยบองปูนต่างออกเนี่ยบานเคยกบาลวิตโอนี่จังคือขยมจองบอกฮานแต่ตะเพียบและขณะสกสายจนบัดในระดับใดยืงประโมพอไตรตามปลายตามบังตามสระหายนี้คือจิตตะเพียบในขนมกรมครูซาบ่อยย้อมจุ่มบองปูนในระดับบนเตียนโดยจิโจชนำขมายโจนำจันในจิดามบาปต่อปีนั้นคือยืงจุ่มขี้ตายตายประโมพอไตรตามระยะการบ่มสระหรือมวยกาอหรือปอดไตรโดยบองปูนมันเคยนี้ខ្ញុំលើកយកការចែកម្លែកនេះដើម្បីផ្ញើជូនបងប្អូនដែលធ្លាប់បានឆ្លងកាត់ជីវិតបែបនេះបាទហើយនេះគឺគ្រួសាររបស់ខ្ញុំបងប្អូនជុំគ្នាហ្នឹងគឺយើងមកហុំត្រីឬពណ៌ត្រីនៅក្នុងស្រះដែលយើងចិញ្ចឹមលក្ខណៈបែបធម្មជាតិបាទហើយនៅតាមកិញ្ចនៃដូងដែលយើងបានណាំដូងដូចជាបន្លែហ្នឹងគឺយើងបានបូមស្រះហើយក៏ដាក់នៅក្នុងវីដេអូនេះដែរអញ្ចឹងបងប្អូនមកតាមដានទស្សនវិជ្ជាលក្ខណៈនេះទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងបានអស់បាទយើងលក្ខណៈពណ៌ស្រះរបស់យើងដែលយើងបានចិញ្ចឹមត្រីលក្ខណៈធម្មជាតិមានន័យថាចិញ្ចឹមបែបធម្មជាតិមានន័យថាយើងជីកស្រះជីកអីទៅយើងបលែងកូនត្រីមានត្រីស្រែមានត្រីពូជត្រីដែលយើងចិញ្ចឹមមានត្រីឆ្ពិនត្រីកាបឬត្រីអីផ្សេងចម្រុះអញ្ចឹងទៅបន្ទាប់ពីនៅថ្ងៃណាមួយដែលយើងត្រូវការយកវាមកធ្វើម្ហូបឬជុំគ្រួសារបងប្អូនជុំគ្នាមកលេងអញ្ចឹងយើងអាចប្រមូលផលត្រីនោះយកមកហូបជុំគ្នាបាទហើយត្រីតូចគឺយើងយកមកធ្វើផ្អកប្រហុកម៉ាំអីហ្នឹងដែលគ្រួសាររបស់ខ្ញុំភាគច្រើនគឺធ្វើហូបសឹងតែពេញមួយឆ្នាំម្ដាយរបស់ខ្ញុំគាត់ជាអ្នកធ្វើបាទហើយនេះបងប្អូនឃើញហើយអស់តែមួយពតតែមួយដៃបាទបងប្អូននៅតំបន់ខ្លះគាត់ហៅដៃបងខ្លះគាត់ហៅអួនអីអញ្ចឹងទៅបាទអញ្ចឹងយើងអស់យើងពតមកយើងបានមកប្រាស់នេះមិនក្រោមពី10គីឡូទេបងប្អូនបាទហើយបើយើងអស់ច្រើនបាទយើងអស់ច្រើនស្រះហើយច្រើនកន្លែងប៉ុន្តែនៅក្នុងដីរបស់ខ្ញុំទេបងប្អូនមិនមែនទៅលួចរបស់គេណាបាទអញ្ចឹងមានត្រីឆ្ពិនហើយត្រីតូចត្រីកភ្លៀងត្រីចង្វាត្រីអីអញ្ចឹងទៅបាទយើងអស់មកបានច្រើនមែនតើហើយបន្ទាប់ពីយើងអស់មកបន្ទាប់ពីមួយថ្ងៃក្រោយមកគឺយើងមករៀបចំដាក់បូមបាទបន្លាយតាមដងដែលចកាដងរបស់ខ្ញុំហ្នឹងដោយបងប្អូនបានឃើញនេះគឺបន្លាយហ្នឹងមានច្រើនណាបងប្អូនណាដែលតាមដានខ្ញុំហ្នឹងគាត់ប្រកាសជាដឹងហើយព្រោះខ្ញុំពីមុនខ្ញុំធ្លាប់អាសាឡាយបង្ហាញគាត់តែដោយសារមករយៈមួយឆ្នាំជាងចុងក្រោយនេះមកខ្ញុំផ្ដោតទៅលើការដាំដុះច្រើនអញ្ចឹងអត់សូវបានចែកម្លែកពីតាក់ទងការចាំសัตว์អីទេអញ្ចឹងនេះខ្ញុំឲ្យបងប្អូនឃើញទស្សនវិជ្ជាខ្លះនៅជុំវិញមុនយើងបូមបាទបន្ទាប់ពីយើងបូមបានរីងហើយនេះគឺបន្លាយដែលខ្ញុំបង្ហាញមិញហ្នឹងគឺមានត្រីបងប្អូនត្រីលក្ខណៈត្រីទូកត្រីក្រាញ់ត្រីដែងអីហ្នឹងហើយប៉ុន្តែដល់និយាយទៅមួយឆ្នាំវាមិនដូចពីមុនទេបងប្អូនគឺចាប់ផ្ដើមអន់ថយទៅរឿងត្រីដោយសារឥឡូវនេះត្រីស្រែក៏លែងសូវមានអ្នកធ្វើគេជីកគេលុបគេបឹងគេមួយចំនួនគេលុបដើម្បីគេលក់ដីឡូដីអីអស់ណាបងប្អូនអញ្ចឹងខ្សោះត្រីមួយឆ្នាំទៅមួយឆ្នាំហ្នឹងហើយអត់ដូចពីមុនទេពីមុនបើបូមវិញបងប្អូននិយាយទៅត្រីយើងខ្ជិលចាប់តែឥឡូវនេះមិនសូវមានប្រមាណទេប៉ុន្តែយើងអាចយកមកធ្វើម្ហូបជុំគ្រួសារមកល្មមមកយើងហូបបាន4-10ថ្ងៃអីដែរបាទបើមិនយើងហូបមិនអស់ទេប៉ុន្តែយើងពេលខ្លះយើងលក់ខ្លះណាហើយនេះគឺជាតម្រង់បែបលក្ខណៈស្រុកស្រែជនបទដែលបងប្អូនមួយចំនួនដែលធ្លាប់ឆ្លងកាត់ហើយមិនថាគ្រួសារខ្ញុំឬរូបខ្ញុំផ្ទាល់ទេបាទអញ្ចឹងក៏ផ្ញើជូនពិសេសទៅដល់បងប្អូនធ្វើការនៅឯនាយសមុទ្រឬបងប្អូនជាពលករដែលគាត់បានចំណាក់ស្រុកអីទស្សនវិជ្ជានេះគាត់បានឃើញទៅគាត់នឹករលឹកដែលគាត់ធ្លាប់ឆ្លងកាត់ជាមួយគ្រួសារគាត់ការរកត្រីការបូមស្រះចាប់ត្រីនៅរដូវរំហើយរដូវច្រូតកាត់អីប៉ុន្តែដោយសារវីដេអូនេះតាមពិតខ្ញុំចាប់នៅរដូវច្រូតកាត់អីទេប៉ុន្តែដោយសារតែខ្ញុំទៅតែបានយកវីដេអូនេះមកបញ្ចូលសលេងដើម្បីបង្ហាញបងប្អូនបាទខ្ញុំទុកយូរដែរហើយអញ្ចឹងសកម្មភាពនេះគឺយើងបូមស្រះពីមួយទៅមួយស្រះផ្ទះនៅដីខ្ញុំមានច្រើនណា 4-5 ស្រះបន្លាយក៏មានច្រើនដែរហើយមកដល់ពេលនេះក្នុងថ្ងៃនេះគឺលុបអស់ច្រើនហើយនៅសល់តែ 2-3 អីទេបាទដែលយើងទុកទឹកប្រើសម្រាប់ស្រោចស្រពលើដំណាំហ្នឹងហើយអញ្ចឹងមានន័យថាពីមុនគឺមានស្រះច្រើនក៏សម្បូរត្រីដែរប៉ុន្តែមកដល់ពេលនេះការរឬមួយតាក់ទងត្រីស្រែត្រីអីហ្នឹងក៏វាមិនសូវមានដែរបងប្អូនគេចាក់ដីលុបបឹងលុបអីអស់ហើយបាទត្រីអ្នកធ្វើស្រែក៏លែងសូវមានហើយបងប្អូនឃើញត្រីច្រើនមែនតើបាទបើសិនជាឆ្នាំមុនខ្ញុំមិនដែលបានថតវីដេអូបងប្អូនគឺច្រើនមែនតើបាទអញ្ចឹង
mà miền này tham pi sầm mai ca mùi việc xóa bông bồn bà lên sư miền đây miền băng miền bùa đại nơi tận này thua sai những ca đội môn này cái áp bị vót tràn bà áp bị vót tràn vì ở sai ở ấy hay ở băng ở ấy chẳng tây của vì ở sơ miền chùm rô cát con cát trái bàn tràn này hay ní cứ nhom chập đam bộ mộ tây đại dương bàn chậpประมาณไงนั้นโยมาตามประเทศได้เราบอกย้ำกับเพื่อออสเตรเลียในจมูกขู่ซาจุ่มเคลียเมียนมิงเมียนขโมยเมียนบอมเมียนปอนไอ้นั้นจุ่มเคลียเมียนเพื่อไอ้บองปอนบ่าไปยังประโมพอลเตอร์ยังเอาบองปอนคลายคลายจังนั้นนะบ่าให้ยังปละคลายังทั่วปอทั่วมัมทั่วตะไตรทั่วปะฮอกให้ยังจุยเคลียมาได้มาเจออันนี้ให้ชีวิตแหละขณะสอกซายจำการจนบอดวิเคราะห์ปีตีกรองมันติดบ่าให้นี่คือจิตแหละขณะท่ามันอาจเปรียบบานเนี่ยได้เอาทลอบฉลองคัดvà cóจิตได้กล่าวยังบางคนมาชีวิตแบบนี้จังนี่คือยังมาออกมาสระที่ได้มาสระนี่คือสัตว์แต่โกนไตรแต่มาดองโกนไตรนั่นคือยังโยธวปะหอกทวมัมทวปอหนึ่งไอคือกับเพลียให้หนึ่งพอไตรจงวางกอดปรางกอดไอ้นะบางคนให้โกนชิปเปิลก็ชาในหนึ่งไอโดยสายกันไหลนี่ยังถือออกเวียให้ยังจะได้ลุบมาดอเป็นนี่ยังลุบรุยรัวเลยมาลุบบาได้สระหนึ่งบาหอยนี่ก็มองคนเคยถือกับเพลียปละฮาสงูติดติดไอ้หกใบไปประคบปอซอยคือเชียดเหมือนเดิมบาจังวิตอนนี้ขยมเมียนแต่ปันตังเต้ดำใบใจจูนบองโปนองปูมินต่างออกนี่ให้นักระลึกบองโปนในจัดในช่างไงกำปงทัวร์การเงียต่างออกนี่ให้คอมเพล็กช่วยใจรำแรงวิตอนนี้มันเนี่ยมุ้ยดำใบให้ดัดฮัสเทกไอเตอร์ดัดทานนักระลึกได้ทลบฉลองกัดบองโปนาทลบฉลองกัดโจคอมเมนต์มันเนี่ยมุ้ยพองขยมบัดบนท่าเมียนแต่ปันตังเต้ขนมกาใจในบองโปนบา